ត្រីអីក៏ពីក្រាញ់មួយក្លែងដាវៃជើងវាតិចហ្នឹងកាតតម្លាក់ប្រាប់តែឲ្យម្លាក់មកដុំនេះដុំនេះដុំនេះវាអត់ក្បាលរឹងអាមួយកូនប្រាប់វាណាមកដុំវាមកដាក់ដុំចាប់ម្លាក់នេះងាន់បងហើយដាប់យ៉ាងម៉េចគុនងុនណាស្រូវល្អអញ្ចឹងហើយ